វិទ្យុអប្សរាដើម្បីយុវជនសូមជូនព័ត៌មានកីឡាបទចម្រៀងអ្នកចម្បាំងត្រូវបានសហព័ន្ធបុកតោប្រគល់ជូនគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32ឆ្នាំ2023តំណាងសហព័ន្ធកីឡាលបុកតោបានបញ្ជាក់ថាបទចម្រៀងអ្នកចម្បាំងបង្កប់អត្ថន័យដ៏អស្ចារ្យនេះនឹងប្រគល់ជូនគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32 CAMSOC ដើម្បីប្រើប្រាស់នៅព្រឹត្តិការណ៍កីឡាជាតិធំៗក៏ដូចជា SEA Games ឆ្នាំ2023លោកឧដារាតំណាងសហព័ន្ធកីឡាលបុកតោបានដឹងថាបទចម្រៀងអ្នកចម្បាំងធ្វើការផលិតស្របទៅតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខក្នុងការជំរុញផ្សព្វផ្សាយវិស័យកីឡាគ្រប់មជ្ឈបាយដើម្បីឆ្ពោះទៅព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ហើយបទចម្រៀងនេះគឺបានបញ្ចូលគ្នារវាងសិល្បៈសម័យនិងបុរាណហើយបានលេចជាទស្សនីយភាពថ្មីមួយដែលមិនធ្លាប់មានពីមុនមកដោយមានជាទម្រង់ស្នៀតគុណរបស់កតោនិងទម្រង់យុទ្ធវិធីតបសម័យអង្គរនឹងខ្លឹមសារចម្រៀងឧទ្ទិសស្នាដៃដល់បុព្វបុរសទំនៀមទម្លាប់ប្រពៃណីអ្នកហាត់គុណជំនឿសាសនានិងការជំរុញស្មារតីដល់យុវជនដោយមានស្មារតីជាអ្នកប្រយុទ្ធក្នុងការថែរក្សាមរតកដ៏វិសេសវិសាលមួយនេះក្រោយបង្ហាញក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅវិមានកីឡាឋាននៃពហុកីឡាឋានជាតិមរតកតេជោក៏មានការរាប់ថយក្រោយ502ថ្ងៃនៃដំណើរឆ្ពោះទៅធ្វើម្ចាស់ផ្ទះស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023ដែលប្រព្រឹត្តធ្វើឡើងយ៉ាងអធិកអធមក្រោមវត្តមានដ៏ខ្ពង់ខ្ពស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាលោកឧដារារំពឹងថាបទអ្នកចម្បាំងនេះនឹងក្លាយជាចលករអាចជំរុញទឹកចិត្តមហាជននិងយុវជនឲ្យចូលរួមក្នុងចលនាគាំទ្រគុណរបស់កតោដើម្បីលើកស្ទួយមរតកដូនតាមួយនេះដល់កូនចៅជំនាន់ក្រោយចូលរួមអភិរក្សនិងអភិវឌ្ឍឲ្យកាន់តែទូលំទូលាយដល់មជ្ឈដ្ឋានអន្តរជាតិជាព្រះរាជាណាចក្រអច្ឆរិយៈប្រកបដោយភាពកក់ក្ដៅក្នុងដំណើរឆ្ពោះទៅកីឡាស៊ីហ្គេមនាឆ្នាំ2023ព័ត៌មានកីឡាជាតិបន្តទៀតនេះតាក់ទងទៅនឹងក្រុមកម្ពុជាស៊ីយូស៊ុនបញ្ចប់ការប្រកួតជើងឯកពិភពលោក M3 ជាមួយកំណត់ត្រាខ្ពស់ក្រុមកីឡាអេឡិចត្រូនិកជម្រើសជាតិកម្ពុជាស៊ីយូស៊ុនលើប្រភេទវិញ្ញាសា Mobile Legends Bangbang បានធ្វើកំណត់ត្រាខ្ពស់បំផុតរបស់ខ្លួនសម្រាប់ការចូលរួមប្រកួតជើងឯកពិភពលោក M3 World Championship រៀបចំដោយ Moonton Game នៅប្រទេសសិង្ហបុរីពីថ្ងៃទី6ដល់ថ្ងៃទី19ខែធ្នូឆ្នាំ2021កន្លងទៅនេះក្នុងនាមជើងឯក MPLKH រដូវកាលទី1ក្រុមស៊ីយូស៊ុនបានកាន់ទង់ជាតិកម្ពុជាដោយមោទនភាពទៅចូលរួមប្រកួតជើងឯកពិភពលោក M3 នៅក្នុងវគ្គសន្សំពិន្ទុក្នុងពូលក្រុមតំណាងកម្ពុជាមួយនេះធ្វើមិនបានល្អទេដោយចាញ់3ប្រកួតក្នុងវគ្គសន្សំពិន្ទុក្នុងពូល C ក្រុមស៊ីយូស៊ុនមិនទាន់អស់ឱកាសទេដោយធ្លាក់មកប្រកួតវគ្គ Lower Bracketដែលជាតំបន់ក្នុងក្រុមចាញ់ពីវគ្គក្នុងពុលដើម្បីបន្តក្តីសង្ឃឹមទៅវគ្គបន្តវគ្គនេះក្រុមកម្ពុជាបានបង្កើតការភ្ញាក់ផ្អើលនិងលើសពីការរំពឹងទុកនៅពេលបានលុតក្រុមជម្រើសជាតិប្រេស៊ីល Red Canids ដោយលទ្ធផល2ហ្គេមគឺ 2-0 ដើម្បីទៅវគ្គបន្ទាប់ជួបក្រុមម៉ាឡេស៊ីការប្រកួតជាមួយក្រុមម៉ាឡេស៊ីគឺជាឱកាសស្វែងរកទៅវគ្គ8ក្រុមចុងក្រោយហើយបានបើកការនាំមុខ TDK Game ទី1គឺ 1-0 ប៉ុន្តែក្រុមម៉ាឡេស៊ីបានវាយបកវិញឈ្នះ2ហ្គេមដើម្បីបញ្ចប់ការប្រកួតក្រុមស៊ីយូស៊ុនចាញ់1-2នេះជាការចូលរួមប្រកួតលើកដំបូងរបស់ក្រុមតំណាងកម្ពុជាក្នុងព្រឹត្តិការណ៍ជើងឯកពិភពលោក M3 World Championship បន្ទាប់ពីជើងឯកនេះបានរៀបចំ3លើកមកហើយគិតទាំងឆ្នាំ2021នេះប្រការនេះមានន័យថាក្រុមកម្ពុជាបានរៀនពីការចាញ់ដើម្បីអភិវឌ្ឍខ្លួនរហូតស្គាល់ជ័យជំនះដែលជាកំណត់ត្រាខ្ពស់បំផុតសម្រាប់ខ្លួនលើឆាកអន្តរជាតិចាប់ព្រឹត្តិការណ៍នេះស៊ីយូស៊ុនស្ថិតនៅចំណាត់ថ្នាក់លេខ9ដែលចុះពីលើក្រុមផ្សេង7ក្នុងចំណោមក្រុមចូលរួម16មកពីប្រទេសផ្សេងៗនិងទទួលបានប្រាក់រង្វាន់ $15,000 ដុល្លារអាមេរិកត្រឡប់មកមាតុភូមិវិញផងដែរបាទលើយើងមកតាមដានព័ត៌មានកីឡាជាតិបន្តទៀតតាក់ទងទៅនឹងកីឡាការ៉ាតេកម្ពុជាដណ្ដើមបានមេដាយ2គ្រឿងក្នុងការប្រកួតជើងឯកអាស៊ីនៅកាហ្សាក់ស្ថានកីឡាការ៉ាតេកម្ពុជាបានឈ្នះមេដាយសំរឹទ្ធ2គ្រឿងក្នុងការប្រកួតកីឡាការ៉ាតេជ្រើសរើសជើងឯកអាស៊ីលើកទី17ឆ្នាំ2021នៅទីក្រុងអាល់ម៉ាទីនៃប្រទេសកាហ្សាក់ស្ថាន
ព្រឹត្តិការណ៍នេះបានដំណើរការប្រកួតរយៈពេល4ថ្ងៃពីថ្ងៃទី19ដល់ថ្ងៃទី22ខែធ្នូឆ្នាំ2021ដែលមានអត្តពលិកមកពី45ប្រទេសក្នុងតំបន់អាស៊ីចូលរួមក្នុងនោះក៏មានវត្តមានក្រុមកីឡាករកីឡាករនីកីឡាការ៉ាតេជម្រើសជាតិកម្ពុជា15រូបផងដែរជាលទ្ធផលក្រោយឆ្លងកាត់ការប្រកួតបាន2ថ្ងៃគឺត្រឹមល្ងាចថ្ងៃទី20ធ្នូអត្តពលិកកម្ពុជាដណ្ដើមបានមេដាយ2គ្រឿងរួមមានកីឡាករនីលឹមសុកវិជការឆ្នាំមេដាយសម្រិទ្ធលើវិញ្ញាសាយុវនារីទម្ងន់ក្រោម59គីឡូក្រាមនិងកីឡាករនីឆនស្រីភាដណ្ដើមបានមេដាយសម្រិទ្ធដូចគ្នាលើវិញ្ញាសាយុវនារីអុយ21ទម្ងន់ក្រោម55គីឡូក្រាមលឹមសកវិជការបានសម្ដែងការសប្បាយចិត្តក្រោយដណ្ដើមបានមេដាយសម្រិទ្ធបាត់នេះជាលើកដំបូងដែលនាងបានចូលរួមជើងឯកអាស៊ីវិជការនិយាយថាខ្ញុំមានអារម្មណ៍សប្បាយចិត្តយ៉ាងខ្លាំងទោះមិនបានមេដាយមាសក៏ដោយដោយសារតែលើកនេះជាលើកទី1ដែលខ្ញុំចេញមកប្រកួតជើងឯកអាស៊ីហើយទទួលបានមេដាយសម្រិទ្ធទៀតនេះជាលទ្ធផលល្អមួយបន្ទាប់ពីខ្ញុំឆ្លងកាត់ប្រកួតដ៏ស្វិតស្វាញចំនួន4ប្រគុណបរិមាណកីឡាជាតិបន្តទៀតនេះតាក់ទងទៅនឹងក្លឹបក្រសួងមកផ្ទៃដណ្ដើមបានមេដាយមាសច្រើនជាងគេពីការប្រកួតតៃក្វាន់ដូ WT ជើងឯកថ្នាក់ជាតិឆ្នាំ2021ការប្រកួតកីឡាតៃក្វាន់ដូជ្រើសរើសជើងឯកថ្នាក់ជាតិប្រចាំឆ្នាំ2021នៅសាលា ACE ចក្រអង់គ្លេសក្រោមក្លឹបក្រសួងមកផ្ទៃដណ្ដើមបានមេដាយមាសច្រើនជាងគេគឺមេដាយមាស4និងសំរិទ្ធ1គណៈក្លឹបភ្នំពេញថ្មីឈរលេខ2ដណ្ដើមបានមេដាយមាស2ប្រាក់2និងសំរិទ្ធ1និងលេខ3ក្លឹបសាមគ្គីមេដាយមាស2និងប្រាក់1គណៈ7ក្លឹបផ្សេងទៀតដណ្ដើមបានមេដាយមាស1គ្រឿងដូចគ្នាដែលឡែកបណ្ដាក្លឹបចំនួន13ផ្សេងទៀតមិនដណ្ដើមបានមេដាយមាសប៉ុន្តែមានខ្លះដណ្ដើមបានមេដាយប្រាក់និងខ្លះទៀតទទួលបានមេដាយសំរិទ្ធផងដែរលោកកុងសក្តាអគ្គលេខាធិការរងកាមេរ៉ាសហព័ន្ធតៃក្វាន់ដូ WT បញ្ជាក់ថាការប្រកួតជើងឯកថ្នាក់ជាតិឆ្នាំ2021នេះមានក្រុមកីឡាករកីឡាករនីគណៈប្រតិភូនិងគ្រូបង្វឹកចំនួន123នាក់មកពី27ក្លឹបទូទាំងប្រទេសមានខេត្តសៀមរាបបាត់ដំបងកំពង់ចាមកណ្ដាលនិងរាជធានីភ្នំពេញការប្រកួតនេះមាន17វិញ្ញាសាទៅតាមប្រភេទទម្ងន់មានផ្នែកបរិសុទ្ធផ្នែកនារីលោកបញ្ជាក់ថាការប្រកួតកីឡាតៃក្វាន់ដូ WT ជ្រើសរើសជើងឯកថ្នាក់ជាតិឆ្នាំ2021នេះដំណើរការទៅបានដោយមានការគាំទ្រពីក្រសួងអប់រំយុវជននិងកីឡាតាមនយោបាយថាវិការគាំទ្រជួយពន្លឿនដល់ការអភិវឌ្ឍរបស់កាមេរ៉ាសហព័ន្ធតៃក្វាន់ដូប្រចាំឆ្នាំ2021ដើម្បីផ្តល់ឱកាសដល់កីឡាករកីឡាករនីទាំងអស់បានបញ្ចេញសមត្ថភាពនិងទេពកោសល្យក្នុងគោលដៅឆ្ពោះទៅទទួលធ្វើម្ចាស់ផ្ទះការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023នៅកម្ពុជាលោកម៉ៅស្រេងប្រធានស្ថាប័ន IDP NACE កម្ពុជានិងជាអនុប្រធានកាមេរ៉ាសហព័ន្ធតៃក្វាន់ដូបានចាត់ទុកថាការប្រកួតនេះគឺដើម្បីវាស់ស្ទង់បច្ចេកទេសនិងសមត្ថភាពរបស់ក្រុមកីឡាករកីឡាករនីទាំងអស់ត្រៀមជ្រើសរើសចូលក្នុងក្រុមជម្រើសជាតិឆ្ពោះទៅកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ដែលកម្ពុជាទទួលធ្វើជាម្ចាស់ផ្ទះបាទឥឡូវយើងមកតាមដានព័ត៌មានកីឡាអន្តរជាតិនៅវិញតាក់ទងទៅនឹងក្របខ័ណ្ឌព្រីមៀរលីករកឃើញករណីវិជ្ជមានកូវីដ-19 ថ្មីចំនួន90ករណីថែមទៀតករណីវិជ្ជមានជំងឺកូវីដ-19 ថ្មីចំនួន90ករណីថែមទៀតមកពីក្លឹបទាំង20ត្រូវបានរាយការណ៍ដោយលីគកម្ពុជាអង់គ្លេសព្រីមៀរលីកនៅថ្ងៃច័ន្ទដោយចំនួននេះច្រើនជាង2ដងនៃកំណត់ត្រាប្រចាំសប្តាហ៍ខ្ពស់បំផុតពីពេលមុនកាលពីសប្តាហ៍មុនលីគបាល់ទាត់កម្ពុជារបស់អង់គ្លេសនេះបានបញ្ជាក់ថាមានកីឡាករនិងបុគ្គលិកក្លឹបចំនួន3805នាក់ត្រូវបានរកឃើញវិជ្ជមានកូវីដ-19ចន្លោះពីថ្ងៃទី6ដល់ថ្ងៃទី12ខែធ្នូក្នុងចំណោមនោះ42ករណីគឺជាករណីវិជ្ជមានថ្មីព្រីមៀរលីកបានដាក់អនុវត្តឡើងវិញនៅវិធានការបណ្ដោះអាសន្នរបស់ខ្លួនចាប់តាំងពីពេលនោះមកហើយបានបង្កើនការធ្វើតេស្តលើកីឡាករនិងបុគ្គលិកក្លឹបជាប្រចាំថ្ងៃតាមរយៈឧបករណ៍តេរ៉ាហាសនឹង2ដងក្នុងមួយសប្តាហ៍តាមម៉ាស៊ីន PCR ខណៈកាលពីពេលមុនធ្វើឡើងតាមរយៈឧបករណ៍តេរ៉ាហាស2ដងក្នុងមួយសប្តាហ៍ប៉ុណ្ណោះការប្រកួតជាច្រើនត្រូវបានបញ្ជាពេលដោយសារតែក្លឹបជាច្រើនបានរងនឹងការផ្ទុះឡើងពីមេរោគ COVID-19 ប៉ុន្តែលីកបានបញ្ជាក់ថាពួកគេអាចនឹងបន្តការប្រកួតនាពេលបច្ចុប្បន្នតាមដែលអាចធ្វើទៅបានដោយសុខភាពបន្ទាប់ពីក្លឹបទាំង20បានជួបប្រជុំគ្នាកាលពីថ្ងៃច័ន្ទព្រីមៀរលីកក៏បានអះអាងថា 84% នៃកីឡាកររបស់ខ្លួនបានទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 យ៉ាងហោចណាស់មួយដុសសម្រាប់ព័ត៌មានកីឡាអន្តរជាតិចុងក្រោយនេះតាក់ទងទៅនឹងអតីតវីរៈបរិសុទ្ធក្លឹបបេសាយក្រហមមេនយូលោកប៉ាជីសុង
បានត្រឡប់មកលីកអង់គ្លេសវិញក្នុងនាមជាគ្រូបង្វឹកអតីតវីរបុរសរបស់ក្រុមបេសាយក្រហម Manchester United លោកប៉ាជីសុងកំពុងទទួលតួនាទីបង្វឹកយុវជនអាយុក្រោម16ឆ្នាំរបស់ក្រុម Queen Park Ranger ក្នុងនាមជាគ្រូបង្វឹកកាន់អាជ្ញាប័ណ្ណ B license គូបញ្ជាក់ថាបុរសវ័យ40ឆ្នាំដែលធ្លាប់លេងនៅ Man U និង QPR បច្ចុប្បន្នកំពុងទទួលការបណ្ដុះបណ្ដាលពីសំណាក់គ្រូបង្គោលលោក Chris Ramsey តើតើនឹងការមកកាន់តំណែងនេះលោកប៉ាបានថ្លែងថាក្នុងនាមជាកីឡាករម្នាក់ដែលធ្លាប់លេងនៅ QPR ខ្ញុំពិតជាចាប់អារម្មណ៍ខ្លាំងណាស់ដែលបានឃើញពួកគេមានចក្ខុវិស័យក្នុងការបណ្ដុះបណ្ដាលយុវជនក្មេងៗបានច្បាស់លាស់ខ្ញុំបានរៀនសូត្រច្រើនពីសំណាក់កីឡាករនិងគ្រូបង្វឹកនៅទីនេះព័ត៌មានកីឡាដែលលោកអ្នកបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះ